ទូរទស្សន៍សង្កជនប្រជាពលរដ្ឋកម្ពុជាប្រមាណជា80%គឺជាកសិករនៅក្នុងនោះគឺកសិករកម្ពុជានៅកំពុងតែជួបប្រឈមនឹងបញ្ហាមួយចំនួនជាពិសេសគឺបញ្ហាខ្វះខាតទឹកបញ្ហាខ្វះទីផ្សារនិងបញ្ហាខ្វះដើមទុនដើម្បីផលិតនៅផលិតផលកសិកម្ម ថ្លែងក្នុងពិធីក្នុងវេទិកាកសិករថ្នាក់ជាតិលើកទី6ក្រុងប្រធានបតកសិករស្រ្តីឆ្នាំក្នុងវិស័យកសិកម្មនៅថ្ងៃទី9ខែមីនានេះអនុប្រធានសហគមន៍ចម្រើនផលរាំងកៃសីនិងជាតំណាងកសិករស្រ្តីកម្ពុជាមកពីខេត្តបាត់ដំបងលោកស្រីដេមស្រីលឹមបានឲ្យដឹងថាប្រជាកសិករកម្ពុជានៅតែជួបបញ្ហាប្រឈមនឹងលទ្ធផលទទួលបានទីផ្សារទឹកនិងទុនសម្រាប់ផលិតកម្មកសិកម្មរបស់ខ្លួន ปัญหาต้นตึกให้นางตีซาคือเจอปัญหาในจำบองในประชมคลังจมูกนางกาศกรโดยเจอในดมบอลบอคางยงคือยังเวียนปลายตึกมวยได้รถไทยบางกดสร้างสองอ้อยกบดแมนปัญญายังเปล่าปลาเหมือนตอนบางกรุบกรอนลายตีให้ต้องจมูกนางต้นกาศกรยังคือคว้าต้นจราแล้วเนาะเปย์ได้กดประมูลพอตนพอกดบานตีกดลู่อัดจันนิ่งจึงกดคว้าต้นสำหรับประกอบประการมาต่อแต่หมกเตียนให้นางกดตะเคียนไมโครไหนมาทุกก็ปุ่ยชมวนกระดาได้ยังบวบบอลเจ้าบวบล้างยึดตัวกดนั่งเอ้ยอ๋อประการจราทางเตียนให้ต้องจมูกน
លោកស្រីបានបន្តថាបញ្ហាប្រឈមទាំងអស់នេះគឺអាចនឹងប៉ះពាល់ដល់ការប្រមូលផលមិនគ្រប់តាមគោលការណ៍របស់រដ្ឋាភិបាលកម្ពុជាបានកំណត់និងធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាមានចំណាក់ស្រុកកាន់តែច្រើនឡើងបន្ថែមទៀតលោកស្រីបានស្នើឲ្យរដ្ឋាភិបាលជួយសម្របសម្រួលដល់ម៉ាក្រូហិរញ្ញវត្ថុឬក៏ធានាគារបញ្ចុះតម្លៃអត្រាការប្រាក់ទាបក្នុងការផ្តល់ទុនជូនកសិករឬសហគមន៍សម្រាប់បង្កើតមុខរបរចិញ្ចឹមជីវិតលោកប
ក្នុងពិធីបិទវេទិកាកសិករថ្នាក់ជាតិលើកទី6ក្រមប្រធានបទកសិករស្ត្រីឆ្នាំក្នុងវិស័យកសិកម្មនាថ្ងៃទី9ខែមីនាឆ្នាំ2016នេះរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយដាមអុករ៉ាបុនបានទទួលស្គាល់ថាកសិករជាស្ត្រីមានការលំបាកច្រើនក្នុងការនាំកសិផលការវិនិយោគលើកសិកម្មក្នុងទីផ្សារក្នុងស្រុកនិងក្រៅស្រុកអាយដាមថ្លែងបន្តថាមិនតែប៉ុណ្ណោះកសិករស្ត្រីមិនមានជំនាញគ្រប់គ្រាន់ក្នុងការចងក្រងបណ
កម្ម កសិករ ធ្វើ ស្រែ ពឹង ផ្អែក លើ ទឹក ភ្លៀង គ្រោះ រាំង ស្ងួត គ្រោះ ទឹក ជំនន់ និង ការ ទទួល ព័ត៌មាន ពី ការ ព្យាករណ៍ អូតូនិយម នៅ មាន កម្រិត ជា ដើម អាយដាម បន្ថែម ថា បញ្ហា ទាំង អស់ នេះ បាន ធ្វើ ឲ្យ មាន ផល ប៉ះ ពាល់ យ៉ាង ធ្ងន់ ធ្ងរ ដល់ កសិករ ងាយ រង គ្រោះ ជា ពិសេស កសិករ ខ្នាត តូច ដែល ពឹង ផ្អែក លើ កសិកម្ម ទាំង ស្រុង អាយដាម បញ្ជាក់ ថា ក្រសួង នឹង យក បញ្ហា ទាំង អស់ នេះ ទៅ ពិចារណា ធ្វើ យ៉ាង ណា ឲ្យ កសិករ កម្ពុជា មាន លទ្ធភាព បង្ក បង្កើន កសិកម្ម បាន ងាយ ស្រួល
យោងតាមសេចក្តីថ្លែងការណ៍រួមរបស់កសិករស្រ្តីបានឲ្យដឹងថាកសិករស្រ្តីមានការលំបាកនឹងខាតបង់ដើមទុនជាលំដាប់ដោយសារការឡើងចុះមិនទៀងទាត់នៃតម្លៃទីផ្សារភាពរាំងស្ងួតធ្វើឲ្យខ្វះទឹកប្រើប្រាស់និងកង្វះខាតទុនសម្រាប់ធ្វើកសិកម្មសេចក្តីថ្លែងការណ៍បន្តក្នុងការលំបាកទាំងនេះកសិករស្រ្តីក៏ទទួលរងនូវផលលំបាកទ្វេឡើងបញ្ហាគម្លាតយេនឌ័រក្នុងសង្គមនិងសង្គមគ្រួសារមន្ត្រីតែប៉ុណ្ណោះក៏មានការប្រួយបារម្